ម្រាប់បៃស្វិតឆ្អឹងគង់បច្ចេកទេសទី12ចាស់បុរាណលោកឲ្យយកអង្គញ់ដែលបោះលេងនៅពេលបន់ចូលឆ្នាំខ្មែរដែលលេងបានគ្រប់3ឆ្នាំយកអង្គញ់ហ្នឹងយកមកស្ងោហូបកាយសាស្ត្រ